ស្រុកលោកក្នុងប្រទេសនេះក៏ជួយថែរក្សាក្រុមគ្រួសារបងប្រុសបងស្រីលោកយាយលោកតាដែលបានចូលរួមនៅក្នុងកម្មវិធីនេះផងដែរម្យ៉ាងទៀតក៏សូមមកទទួលពុទ្ធបរិស័ទមួយប្រការគឺឲ្យយើងបានណាសុខៈពលៈទៅនេះគ្នាកំបីជាទៀតឡើយដោយសូមទទួលលោកកតាផលផងគ្រប់គ្នាបាទសូមរណាបាក់លឺសំឡេងគ្រួនៅលឺសឹក